ដែលបានបង្ហាញពីការខិតខំប្រឹងប្រែងរបស់កាកបាទក្រហមកម្ពុជាគឺបានដើរតួយ៉ាងសំខាន់នៅក្នុងការជួយសង្គ្រោះនិងបានបំពេញបេសកកម្មមនុស្សធម៌គ្រប់ទីកន្លែងដោយជាពាក្យស្លោកមួយបានលើកឡើងថាទីណាពលរដ្ឋជួបការលំបាកទីនោះគឺមានកាកបាទក្រហមកម្ពុជា ជាស្ដែងខេត្តកំពតកំពង់ពេជួបនៅវិបត្តិកូវីដ-19នេះឃើញថាប្រជាពលរដ្ឋរងផលប៉ះពាល់ដែលខ្វះខាតរាប់រយគ្រួសារគឺត្រូវបានជួយសង្គ្រោះហើយនៅព្រឹកមិញនេះប្រជាពលរដ្ឋនៅក្នុងស្រុកកំពង់ត្រាចជាង153គ្រួសារបន្ថែមទៀតគឺបានទទួលអំណោយពីកាកបាទក្រហមកម្ពុជា នៅថ្ងៃទី23ខែសីហាឆ្នាំ2021អាយកដំជីតៃប្រធានគណៈកម្មាធិការសាខាកាកបាក់ក្រហមកម្ពុជាខេត្តកំពតអញ្ជើញទៅសំណេះសំណាលសួរសុខទុក្ខនិងនាំយកអំណោយមនុស្សធម៌កាកបាក់ក្រហមកម្ពុជាទៅផ្ដល់ជូនប្រជាពលរដ្ឋងាយរងគ្រោះនិងរងផលប៉ះពាល់ដោយសារជំងឺកូវីដ-19ចំនួន153គ្រួសារមកពីឃុំចំនួន13ក្នុងស្រុកកំពង់ត្រាចនៅវត្តអង្គជុំជ្រៃទប់ភូមិជ្រៃទប់ឃុំបឹងសាឡាខាងជើង ស្រុកកំពង់ត្រាចខេត្តកំពតប្រសាសន៍សំណេះសំណាលអាយកដំជីតៃបាននាំនៅការសួរសុខទុក្ខពីសំណាក់សម្ដេចអគ្គមហាសេនាបតីជហ៊ុនសែននាយរដ្ឋមន្ត្រីនៃប្រទេសជាតិកម្ពុជានិងសម្ដេចកតិប្រិតបណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជូនចំពោះពលរដ្ឋទាំងអស់នឹងថាជានិច្ចកាលសម្ដេចទាំងទ្វេតែងតែណែនាំដល់អាជ្ញាធរខេត្តនិងសាខាកាកបាទក្រហមរាជធានីខេត្ត យកចិត្តទុកដាក់ជួយសង្គ្រោះនិងដោះស្រាយជូនប្រជាពលរដ្ឋជួបការលំបាកខ្វះខាតនិងរងគ្រោះឲ្យបានទាន់ពេលវេលានិងគ្មានការរើសអើងជាតិសាសន៍សាសនាឬនានាការនយោបាយអ្វីឡើយពលគឺទីណាពលរដ្ឋជួបទុកលំបាកខ្វះខាតទីនោះគឺមានកាកបាទក្រហមកម្ពុជាជួយដោះស្រាយជាប់ជាប្រចាំឯកឧត្តមជឿតៃក៏បានក្រើរំលឹកដល់ប្រជាពលរដ្ឋឲ្យយកចិត្តទុកដាក់ថែរក្សាអនាម័យសុខភាពឲ្យបានល្អរស់នៅស្អាតហូបស្អាត ពិសេសគឺរួមគ្នាអនុវត្តនៅវិធានការសុខាភិបាលគឺ3កុំ3ការពារឲ្យបានជាប់ជាប្រចាំដើម្បីរួមគ្នាប្រយុទ្ធនឹងបង្ការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺកូវីដ-19ក្នុងសហគមន៍ឯកឧត្តមក៏បានលើកទឹកចិត្តដល់ប្រជាពលរដ្ឋទាំងអស់ត្រូវពង្រឹងស្មារតីយកចិត្តទុកដាក់ប្រកបរបររកស៊ីនិងការងារបង្កបង្កើនផលឲ្យប្រសើរដើម្បីបង្កើននូវជីវភាពគ្រួសារអំណោយក្នុងមួយគ្រួសារគឺទទួលបានអំណោយផ្ដល់ជូនរួមមានដូចជា អង្គ 25 គីឡូក្រាមត្រីខ១០កំប៉ុងទឹកត្រី១យួរមី១កេះនិងថវិកា២ម៉ឺនរៀលផងដែរ។